ទស្សនិកជនជាទីគោរពសម្រាប់ព័ត៌មាននៅពេលនេះគឺប៉ែព័ន្ធតែនឹងតារាកម្ពុជាថៃល្បីឈ្មោះបោះសំឡេងគឺលោកកុំជុនឈិនដែលទស្សនិកជនខ្មែរស្គាល់ថាណាកុំនោះត្រូវបានអេរីកាមកថាបានទទួលមរណភាពនៅក្នុងវ័យ63ឆ្នាំបន្ទាប់ពីទទួលការវិលលក់ដោះធ្ងន់ធ្ងរនៃជំងឺ Covid-19 តារាកំផែងថៃល្បីឈ្មោះដែលមានឈ្មោះថាខុមជុនជិនដែលទស្សនវិកជនខ្មែរស្គាល់ថាណាកុមនោះត្រូវបានរាយការណ៍ថាបានស្លាប់នៅក្នុងវ័យ63ឆ្នាំបន្ទាប់ពីទទួលការវិលមុខធ្ងន់ធ្ងរដោយជំងឺកាយសាហាវ COVID-19 នេះបយងតាមការចេញផ្សាយពីគណៈតព្វប៉ាបដមៀនអាយជីនៅថ្ងៃទី30ខែមេសាឆ្នាំ2021បន្ទាប់ពីធ្វើតេស្តវិជ្ជមាន COVID-19 លោកខុមជុនជិនបានទទួលការព្យាបាលតាំងពីថ្ងៃទី12រហូតដល់ថ្ងៃទី14ខែមេសាហើយរោគ ក៏ត្រូវបានរកឃើញថាមានបញ្ហាសុខធ្ងន់ធ្ងរ នៅថ្ងៃទី20ខែមេសាក៏ត្រូវបានបញ្ជូនទៅកន្លែងសងគ្រោះបន្ទាន់យ៉ាងណាមិញនៅថ្ងៃទី30ខែមេសាឆ្នាំ2021កូនស្រីរបស់តារាកម្ plaign រុងនេះដែលមានឈ្មោះថាអាយណាផាជរិនក៏បានបញ្ចេញដំណឹងសោកសៅទៅកាន់អ្នកគមត្រថាឪពុករបស់នាងគឺលោកខុមជុនជិនបានស្លាប់ហើយជាមួយនឹងពាក្យថា Dead sleeping well ដំណឹងទទួលមរណភាពរបស់តារាកម្ plaign ថៃល្បីឈ្មោះខុមជុនជិនមិនត្រឹមតែធ្វើឲ្យអ្នកគមត្ររបស់លោកនៅប្រទេស ថៃតក់ស្លុតបន្តិចងារមកទូតស្និគមនៅស្រុកខ្មែរក៏មានការជួមសោកស្ដាយផងដែរតបឈុតឆាកសម្ដែងកំ pl ែងរបស់លោកគឺទទួលបានការគ្រប់គ្រងខ្លាំងជាមួយនឹងការបង្កជាសម្ណាយធ្វើឲ្យទូតស្និគមសบายរីរាយនិងមានទូតស្និគមខ្មែរជាច្រើនតាមដានដានមុខលោកផងដែរ